ខ្ញុំប្រការណានាងខ្ញុំសោចិន្តាមុនីសូមក្រាបថ្វាយបង្គំព្រះធេរានុត្រាគ្រប់ព្រះអង្គនិងសូមជម្រាបសួរលោកលោកស្រីនិងកញ្ញាពុទ្ធបរិស័ទនិងបងប្អូនជាតិដល់សេចក្តីគោរពថ្ងៃនេះគឺជាថ្ងៃសៅរ៍មួយកើតខែពិសាខឆ្នាំថោះត្រីស័កពុទ្ធសករាជ2566នឹងព្រះភិក្ខុទេជ្ជបញ្ញោផនភៀបដោយមេត្រី घबराए जब मन अनमो हृदय ភាពជាចៅអធិការនិងជាធម្មាចារ្យវិបស្សនានៅវត្តគិរីវង្សាបុផារាមអាស្រមសមាធិសន្តិភាពសូមជម្រាបនិងជូនដំណឹងចំពោះសប្បុរសជនទាំងអស់ដែលជាអ្នកចូលចិត្តពេញចិត្តចំពោះពធនេះហើយតែហៅថាធម៌បដិបត្តិ អបរំផ្លូវចិត្តដើម្បីឲ្យចិត្តយើងនឹងស្ងប់រងាប់ចាអំពីការខឹងការប្រកាន់ការចំណែនការនន្ទាជានេះគឺសមថកម្មដ្ឋាននិងវិបស្សនាកម្មដ្ឋានសមថកម្មដ្ឋាននិងវិបស្សនាកម្មដ្ឋាននេះជាធម៌មួយដែលយើងគួរតែ ញ៉ាំចិត្តនឹងឲ្យចូលចិត្តឲ្យពេញចិត្តឲ្យស្រឡាញ់ពុទ្ធធម៌នេះជាធម៌អាចកាត់បន្ថយនៅជាតិកំណើតនិងកាត់បន្ថយនៅសង្សារវដ្ដរបស់យើងទាំងអស់គ្នានេះឲ្យយើងមិនឲ្យទូលទៅកើតវែងឆ្ងាយរອບអសង្ខាយជាតិទៀតសមថកម្មដ្ឋាននិងវិបស្សនាកម្មដ្ឋាននេះនៅវត្តគិរីវង្សាបុផារាមនឹងគឺចាប់ផ្ដើមយើងនឹងបើកវគ្គ នៅថ្ងៃទី21ខែ6ឆ្នាំ2012ខាងមុខនេះចឹងក្រាន់តែសូមជម្រាបដល់បងប្អូនសប្បុរសជនទាំងអស់ការសិក្សាសមថកម្មដ្ឋាននិងវិបស្សនាកម្មដ្ឋាននេះមិនប្រកាន់ចាំតែចាស់ឬក៏វ័យជំទង់ឬថាទូទៅទាំងអស់បានឲ្យតែអ្នកធំដឹងក្តីចេះ បងយាយដល់ងាយយល់ឬចេះតដកទាំងហើមចេញចូលក៏អាចចម្រើនសមថកម្មដ្ឋាននិងវិបស្សនាកម្មដ្ឋានបានដែរមិនបាច់ចាំតែចាស់ហើយឬក៏មិនបាច់ចាំតែយើងសមាទានសិលហើយបានយើងមកធ្វើសមថកម្មដ្ឋានបានទេសូម្បីតែវ័យក្មេងក៏ដោយធំដឹងក្តីគឺថាយើងអាចធ្វើបានទាំងអស់ទាំងពីរភេទគឺទាំងប្រុសទាំងស្រីទាំងកុមារាទាំងកុមារី ប្រសិនបើព្រះធេរានុត្រាលោកលោកស្រីអ្នកនាងកញ្ញាពុទ្ធបរិស័ទនិងបងប្អូនជួមជាតិមានបំណងចូលរួមក្នុងកម្មវិធីសិក្សាកម្មដ្ឋាននៅឯអាស្រមសមាធិសន្តិភាពនៅក្នុងបរិវេណវត្តគិរីវង្សាបុផារាមដែលស្ថិតនៅឯក្នុងព្រៃឆ្ងាយដាច់ស្រយាលពីទីក្រុងនោះសូមព្រះដាច់គុំម្ចាស់លោកលោកស្រីអ្នកនាងកញ្ញានិងបងប្អូនជួមជាតិនិមន្តអញ្ជើញបំពេញ ឈ្មោះនឹងពរិទ្ធមានដែលចាំបាច់ផ្សេងៗនៅលើក្រដាស់ដែលគណៈកម្មការវត្តគិរីវង្សាបុផារាមបានផ្ញើប្រគេននឹងជូនហើយផ្ញើត្រឡប់មកគណៈកម្មការវត្តគិរីវង្សាបុផារាមឲ្យបានឆាប់បំផុតដោយសារតែថ្នាក់រៀនមានកំណត់ហើយដើម្បីឲ្យងាយស្រួលក្នុងការទទួល
ស្វាគមន៍ព្រះធរានុត្រៈលោកលោកស្រីអ្នកនាងកញ្ញានៅក្នុងវគ្គសិក្សាសមាធិកម្មដ្ឋានដែលមានចំនួន10ថ្ងៃនោះផងបើសិនជាបងប្អូនសពរបស់ជឿនទាំងអស់មានបំណងចង់ដឹងចង់យល់ចង់បដិបត្តិថាតើធម៌កម្មដ្ឋាននឹងបែបណាលុះត្រាតែយើង សាកល្បងដោយខ្លួនយើងបានយើងអាចដឹងបានធរនេះມັນអាចយកទៅប្រាប់គ្នាបានទេតោះយើងធ្វើខ្លួនយើងបានដឹងថាខ្លួនយើងពធរនេះមានគុណភាពបែបនេះមានអតិពលយ៉ាងនេះបានតោះយើងបដិបត្តិដល់ខ្លួនយើងបានយើងដឹងថាធរនេះមានប្រយោជន៍យ៉ាងនេះយ៉ាងនេះបានបើយើងមិនបដិបត្តិទេយើងអាចដឹងទេអញ្ចឹងការដែលសិក្សារៀនសូត្រនេះគឺ បើសិនជាបងប្អូនចង់មកបដិបត្តិអប់រំផ្លូវចិត្តដើម្បីឲ្យចិត្ត3 ngày có đôi có ai đại chúng một bàn đây không có gì trăm ngày rồi có đọc ngày làng tàu nâng ốc tâm đọc ngày làng hỏi bà sân dìa màn bàn đọc ngày bùm bùl ngày có bàn bùm bàn bùm bùl ngày có tâm trăm ngày có bàn đây bùm bàn trăm ngày 3 ngày có bàn ốc tâm bà nâng nâng ôi miền chúng một mò đâm bây ទៅទេផ្ញើបញ្ជូនមកវត្តគិរីវង្សាបុផារាមដាក់ជាតែមកដើម្បីគណៈកម្មការស្រួលងាយក្នុងការទទួលរៀបចំឲ្យមានកន្លែងឲ្យមានកន្លែងសម្រាប់បងប្អូនស្នាក់នៅបដិបត្តិហើយបើបើសិនជាអត់មានឈ្មោះទេនោះគឺគណៈកម្មការមិនអាចនឹងទទួលបានដោយបងប្អូន មិនបានឲ្យតំណែងជាមុនទេនឹងសូមជម្រាបជាតំណែងឲ្យបងប្អូនបានជ្រាបអញ្ចឹងចុះព្រោះការធ្វើនេះធ្វើឲ្យមានជារបៀបរៀបរយល្អជារបៀបពុទ្ធសាសនាពុទ្ធសាសនាយើងនឹងគឺមានរបៀបរៀបរយល្អជាច្បាប់ល្អអញ្ចឹងបានថាសូមបងប្អូនទាំងអស់ពិចារណាមើលតើគូតើយើងធ្វើខ្លួនឲ្យคลายទៅជាមនុស្សទេផ្នែក បើយើងម្នាក់ម្នាក់នេះសត្វតែចង់បានសុខចង់បានចម្រើនចង់បានល្អណាមិនមែនណាមួយចង់បានទុកទេប៉ុន្តែយើងធ្វើទៅវាមិនចំកំឡុងមិនចំតាមមាគាដែលត្រូវធ្វើឲ្យផុតអំពីសេចក្តីទុកឬឲ្យចំនៅតែយើងចង់បានសុខនោះវាអត់ចំអញ្ចឹងហើយយើងចេះតែមានទុកដល់រហូតយើងទៅទៅទីបំផុតនៃសេចក្តីសុខអត់បានទេអញ្ចឹងធម៌ផ្លូវចិត្តនេះគឺ បញ្ចប់នៅសេចក្តីទុកចប់នៅសេចក្តីទុកມັນឲ្យយើងជាប់ជំពាក់នៅក្នុងទុកវិលវល់តទៅទៀតពោធធម៌កម្មដ្ឋាននេះគឺជាធម៌រងាប់នៅនិវេរណៈធម៌ 5 គឺការមជ្ឈន្ទៈព្យាបាទៈថេនិមិត្តៈឧត្ថច្ចកុកច្ចវិជិកិច្ឆាធម៌ហ្នឹងហើយដែលជាធម៌បញ្ចប់ມັນឲ្យយើងមានទុកតទៅទៀតມັນឲ្យយើងអន្ទោលនៅក្នុងសង្សារវដ្តមានការមកភពវិភពនៅរូបភពជាដើមនោះអញ្ចឹង យើងមានតែធរនឹងទេបើសិនជាបងប្អូនសពរបស់ជួនណាចង់សាកល្បងសូមអញ្ជើញទៅខ្លួនឯងនឹងដឹងហើយបើសិនជាយើងមិនព្រមធ្វើទេយើងអត់ដឹងនៅតែអត់ដឹងអញ្ចឹងអញ្ចឹងក្រោយនេះជម្រាបជាតំណឹងប៉ុណ្ណឹងសូមពុទ្ធបរិស័ទទាំងអស់ជម្រាបជាតំណឹងសូមចម្រើនពរចាប់អាសានតិការាគុធេលាលលហូកាភាគុធេ बुद्धं शरणं गच्छामि तब मानव तू मुख से बोल बुद्धं शरणं गच्छामि बुद्धं शरणं गच्छामि